ដោយខាងក្រោមទី1អនុញ្ញាតឲ្យមន្ត្រីបុគ្គលិកនៃស្ថាប័នរដ្ឋទាំងអស់ឈប់សម្រាករយៈពេល3ថ្ងៃតាមកាលបរិច្ឆេទដោយបញ្ជាក់ខាងលើស្របតាមអនុក្រឹត្យលេខ133ចំណុច 3 នៃការពារអាយុជីវិតរបស់ប្រជាពលរដ្ឋសុខភាពសាធារណៈនិងសណ្ដាប់ធ្នាប់សាធារណៈព្រមទាំងកាត់បន្ថយឲ្យបានជាអតិបរមានៅផលប៉ះពាល់នៃការឆ្លងរាលដាលជំងឺនេះចំពោះវិស័យសង្គមនិងសេដ្ឋកិច្ចនៅក្នុងកម្ពុជារាជរដ្ឋាភិបាលសូមដាក់